ថាប៉ាក់សៅបន្លំអោបថើបដូចជាដើមអាហ្នឹងក៏ធ្វើឲ្យមានការគួរតែយកចិត្តទុកដាក់មែនតើយើងដឹងហើយថាហ្នឹងសួស្តីបងប្អូនអរគ្នាអឺតាសុខសប្បាយទេហ្នឹងហើយឥឡូវនេះគឺជាឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែររបស់យើងហើយខ្ញុំក៏មានវីដេអូមួយដែរដែលចង់លើកឡើងតាក់ទងទៅនឹងចំណុចមួយចំនួនដែលយើងគួរតែពិចារណាហើយនឹងត្រេះរិះទាំងអស់គ្នាជាពិសេសគឺការដែលសំខាន់មែនទែនកំឡុងពេលបនចូលឆ្នាំប្រពៃណីជាតិខ្មែរនេះគឺការធ្វើដំណើរគឺការចរាចរណ៍ផ្សេងៗគឺការលេងកម្សាន្តឬក៏ការជួបជុំគ្នាបងប្អូនញាតិមិត្តទាំងអស់ហ្នឹងគឺសុទ្ធសឹងតែជារឿងដែលយើងទាំងអស់គ្នាត្រូវតែជួបប្រទះទាំងអស់គ្នាដូច្នេះមានចំណុចខ្លះដែលយើងគួរតែដឹងផងដែរជាការពិតណាស់ខ្ញុំដឹងថាបងប្អូនទាំងគ្នាប្រកាសជាមានការសិក្សានិងដឹងមួយចំនួនហើយប៉ុន្តែអីដែលសំខាន់គឺយើងត្រូវតែដាស់តឿននិងក្រើនរំលឹកបន្ថែមទៀតដើម្បីកុំឲ្យមានការផ្លោះផ្លោណាមួយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំចង់ចែករំលែកតទៅនឹងការរៀបចំខ្លួនជាពិសេសនៅពេលដែលយើងធ្វើដំណើរមានរឿងខ្លះដែលយើងមានន័យថាគឺយើងមិនបានចាប់អារម្មណ៍ទៅលើរឿងចំណុចតូចៗដូចជាការធ្វើដំណើរទៅលើតាមដងផ្លូវយើងជិះម៉ូតូឬក៏យើងជិះឡាននេះជាដើមហ្នឹងគឺការផ្លាស់ធ្លោយចំណុចតូចៗឧទាហរណ៍ដូចជារឿងម៉ូតូមិនសូវហ្វ្រាំងមិនសូវស៊ីជាដើមឬក៏ស៊ីផ្លេមិនសូវលឺជាដើមឬក៏ភ្លើងសញ្ញោហ្នឹងមានការខូចជាដើមអញ្ចឹងអាចចំណុចទាំងអស់ហ្នឹងក៏អាចធ្វើឲ្យមានបញ្ហាផ្លាស់ធ្លោយផងដែរនៅពេលដែលយើងជួបប្រទះចំណុចណាមួយដែលយើងត្រូវប្រើប្រាស់វាហើយវាខូចក៏វាអាចធ្វើឲ្យយើងនឹងមានចំណុចដែលធ្វើឲ្យមានបញ្ហាផងដែរអញ្ចឹងនៅពេលដែលយើងធ្វើដំណើរយើងគួរតែសិក្សាហើយនឹងពិនិត្យមើលបានល្អិតល្អន់ផងដែរតាមចំណុចរបស់នេះកុំឲ្យមានការផ្លាស់ធ្លោយណាមួយកើតឡើងចំណុចទី2ការធ្វើចរាចរណ៍ឲ្យមានសុវត្ថិភាពគឺការគោរពច្បាប់បងប្អូនទាំងគ្នាដឹងស្រាប់ហើយថាប្រទេសយើងសប្តាហ៍នេះគឺឃើញមានចំណុចមួយចំនួនដែលយើងគួរឲ្យកត់សម្គាល់ហើយនឹងយកចិត្តទុកដាក់មែនទែនតាក់ទងទៅនឹងការបើកបរទៅលើផ្លូវសាធារណៈជាពិសេសស្វឹងបើកបរនឹងតែម្ដងបងប្អូនឃើញមានច្រើនមែនទែនករណីដែលបងប្អូនទាំងគ្នាគាត់ជាបានដឹងហើយគឺស្វឹងហើយយើងបើកបរនៅលើតាមដងផ្លូវមិនត្រឹមតែគ្រោះថ្នាក់ខ្លួនឯងនោះទេក៏ប៉ុន្តែវាបង្កគ្រោះថ្នាក់ទៅដល់អ្នកដទៃផងដែរវាធ្វើឲ្យមានរឿងដែលយើងគួរតែយកចិត្តទុកដាក់ខ្ពស់មែនទែនតាមចំណុចរបស់នេះអញ្ចឹងហើយដែលខ្ញុំចង់លើកឡើងនេះគឺចង់ក្រើនរំលឹកបន្ថែមទៀតថានៅពេលដែលយើងស្វឹងនៅពេលដែលយើងបើកបរនៅតាមដងផ្លូវគឺយើងត្រូវតែគោរពច្បាប់ចរាចរណ៍ហើយបើយើងស្វឹងយើងត្រូវតែកុំបើកបរអាហ្នឹងគឺជារឿងដែលយើងគួរតែយកចិត្តទុកដាក់មែនទែនបងប្អូនទាំងអស់គ្នាហើយគេនិយាយដដែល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 ហ្នឹងឯងគឺតាមចំណុចរបស់ហ្នឹងប៉ុន្តែនៅតែកើតមានជារឿយរឿយបងប្អូនដូចបងប្អូននឹងស្រាប់អញ្ចឹងចំណុចមួយទៀតតកតើទៅនឹងការពាក់មួកសុវត្ថិភាពឃើញថាបងប្អូនជាពិសេសបងប្អូនក្មេងៗខ្ញុំឃើញមានច្រើនមែនទែនដែលពួកគាត់មិនសូវជាយកចិត្តទុកដាក់ចំពោះរឿងហ្នឹងខ្លាំងនោះទេតែថាបើកបរគឺមិនពាក់មួកសុវត្ថិភាពតែម្ដងខ្ញុំឃើញគឺភាគតិចមែនទែនដែលគាត់ពាក់អាហ្នឹងគឺជារឿងដែលសំខាន់មែនទែននៅពេលណាដែលគ្រោះថ្នាក់ទៅគឺវាអាចជួយយើងបានច្រើនមែនទែនបងប្អូនប៉ុន្តែមិនដឹងថាហេតុអីបានជាពួកគាត់ទាំងអស់គ្នាហ្នឹងធ្វើដំណើរទៅដល់ណាឬក៏ឆ្ងាយមែនទែនក៏តែពួកគាត់នៅតែមិនពាក់មិនដឹងថាមានមូលហេតុអីប៉ុន្តែខ្ញុំចង់ក្រើនរំលឹកថាគួរតែពាក់មួកសុវត្ថិភាពនៅពេលដែលយើងធ្វើដំណើរគឺវាសំខាន់មែនទែនដើម្បីកុំឲ្យមានបញ្ហាណាមួយកើតឡើងចំពោះជីវិតរបស់យើងចំណុចទី3ដែលខ្ញុំចង់លើកឡើងផងដែរគឺអាកប្បកិរិយានៅពេលដែលយើងជួបជុំគ្នាបងប្អូននៅពេលដែលយើងជួបជុំគ្នាឃើញមានច្រើនមែនទែនតាក់ទងទៅនឹងការជួបជុំប្រមូលផ្ដុំគ្នានៅពេលដែលយើងហូបចុកជុំគ្នាឃើញមានការនិយាយស្ដីតែងតែខ្លះគឺគាត់លេងជ្រុលខ្លះគឺគាត់ថាប្រមាថមើលងាយមនុស្សដែលកំពុងតែជួបជុំគ្នានឹងឯងកាលណាដែលយើងលេងបងប្អូនគឺយើងលេងគឺត្រូវមានព្រំដែនកំណត់ឧទាហរណ៍ថាគ្នាស្គមខ្លាំងចឹងទៅឬក៏គ្នាធាត់ខ្លាំងចឹងទៅឬក៏គ្នាទឿឬក៏គ្នាយ៉ាងម៉េចចឹងទៅគឺយើងយកចំណុចទាំងអស់ហ្នឹងយកមកនិយាយដើម្បីលេងសើចក៏ប៉ុន្តែវាធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍អ្នកដទៃអាតាមចំណុចនេះហើយក៏ធ្វើឲ្យមានការថ្នាំងថ្នាក់ចំពោះគ្នាហើយនិងការអន់ចិត្តចំពោះគ្នាផងដែរអានេះខ្ញុំគ្រាន់តែលើកមួយចំណុចនោះទេប៉ុន្តែនៅមានចំណុចជាច្រើនច្រើនទៀតដែលយើងគួរតែយកចិត្តទុកដាក់មែនទែននៅក្នុងការជួបជុំប្រមូលផ្ដុំគ្នាយើងគួរតែចេះនិយាយគោរពនិងពាក្យសម្ដីទន់ភ្លន់កុំមើលងាយឬក៏វិបំបាក់អ្នកដទៃឲ្យគេនឹងមានការឈឺចាប់ដោយសារតែសម្ដីរបស់យើងមានរឿងច្រើនមែនទែនដែលយើងឃើញហើយថានៅពេលដែលជួបជុំគ្នាផឹកស៊ីអីចឹងទៅគឺឃើញមានការវាយដំគ្នាឬក៏មានការកាប់ចាក់គ្នាដោយសារតែការទោសសម្ដីនឹងឯងអានេះហើយគឺការចេញអំពីការមិនចេះគោរពនិងការឲ្យតម្លៃគ្នាទៅវិញទៅមក អា អានេះក៏ខ្ញុំចង់លើកយកមកឲ្យបងប្អូនអរគ្នាពិចារណាបន្ថែមទៀតផងដែរមុននឹងយើងនិយាយពីសម្ដីអីចេញទៅយើងគួរតែគិតពិចារណាឲ្យបានដិតល្អន់មែនទែនចំណុចទី4គឺខ្ញុំនឹងលើកឡើងតាក់ទងទៅនឹងការគោរពប្រពៃណីជាខ្មែររបស់យើងបងប្អូនយើងដឹងស្រាប់ហើយថាប្រទេសយើងគឺមានវប្បធម៌អរិយធម៌ហ្នឹងគឺល្អប្រពៃណាស់ក៏ប៉ុន្តែនៅពេលដែលសង្គមកាន់ជឿនលឿនទៅមួយសម័យកាលទៅមួយសម័យកាលហ្នឹងវាចាប់ផ្ដើមមានការហូរចូលនៅប្រពៃណីវប្បធម៌របស់គេចូលមកក្នុងប្រទេសរបស់យើងហ្នឹងគឺយើងមិនអាចហាមបាននោះទេឧទាហរណ៍ដូចជាការបាញ់ទឹកជះទឹកអីចឹងទៅកាលពីមុនមកគឺមិនសូវឃើញមាននោះទេក៏ប៉ុន្តែក្រោយៗមកទៀតគឺមានការយ៉ាងផុសផុលមែនទែនទាក់ទងទៅនឹងសកម្មភាពរបស់នេះយើងឃើញមានការជះទឹកទៅលើមុខអ្នកដំណើរដែលគ្នាកំពុងជិះម៉ូតូធ្វើដំណើរហ្នឹងនៅលើតាមដងផ្លូវហ្នឹងក៏ធ្វើឲ្យមានការចូលភ្នែកក៏ធ្វើឲ្យមានការដួលម៉ូតូឬក៏យើងគ្នាកំពុងជិះម៉ូតូលឿនលឿនចឹងទៅហើយយើងក៏លុកអាយប៉ាន់ម្សៅទាញអីចឹងទៅក៏ធ្វើឲ្យមានការធ្លាក់ដួលអីចឹងទៅអាហ្នឹងក៏ធ្វើឲ្យមានការគ្រោះថ្នាក់មែនទែនការដែលយើងលេងល្បែងប្រជាប្រិយខ្មែររបស់យើងគឺយើងលេងមិនអស់នោះទេបងប្អូនគឺមានចោលឈូងទីងព្រាត់បងអង្គុយអីជាដើមហ្នឹងខ្ញុំឃើញមានច្រើនមែនទែនគឺមានបណ្ដាកន្លែងខ្លះឬក៏តាមវត្តអារាមខ្លះគឺនៅតែប្រារព្ធធ្វើដោយខ្ជាប់ខ្ជួនហើយនឹងគួរឲ្យសរសើរមែនទែនប៉ុន្តែនៅតែមានកន្លែងខ្លះដែលមិនចោលថាការលេងបែបដូចខ្ញុំនិយាយខាងដើមមុនអញ្ចឹងគឺការជះទឹកប៉ាន់ម្សៅជាដើមហ្នឹងអាហ្នឹងយើងមិនអាចហាមបាននោះទេខ្ញុំក៏ធ្លាប់លេងនោះដែរក៏ប៉ុន្តែយើងលេងត្រូវមានកម្រិតបងប្អូនអាចំណុចហ្នឹងដែលខ្ញុំចង់សង្កត់ធ្ងន់ថាត្រូវមានកម្រិតចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងហ្នឹងគឺការបៀតបៀនគ្នាជាពិសេសស្ត្រីភេទនៅពេលដែលគាត់ធ្វើដំណើរទៅតាមដងផ្លូវមានបងប្អូនក្មេងៗប្រុសៗមួយចំនួនហ្នឹងគឺគាត់ចាប់ផ្ដើមថាប៉ាន់ម្សៅបន្លំអោបថើបអីជាដើមអាហ្នឹងក៏ធ្វើឲ្យមានការគួរតែយកចិត្តទុកដាក់មែនទែនយើងដឹងហើយថាហ្នឹងឯងគេមិនប្រកាន់នោះទេហើយពេលចូលឆ្នាំពេលអីចឹងណាគេមិនប្រកាន់នោះទេប៉ុន្តែតែយើងលេងជ្រុលហួសហេតុពេកក៏វាពិបាកក្នុងការទូយកដែរជាពិសេសបន្លំចាប់អីចឹងទៅអាហ្នឹងគឺគ្រោះថ្នាក់មែនទែនវាគឺជាចំណុចមួយដែលយើងមិនគួរក៏បីធ្វើនោះទេហើយវាមានរឿងច្រើនច្រើនច្រើនទៀតដែលខ្ញុំថារៀបរាប់មិនអស់អញ្ចឹងគាត់តែខ្ញុំលើកឡើងចំណុចខ្លះខ្លះហើយចង់ដាស់តឿនក្រានរំលឹកបន្ថែមទៀតជាពិសេសទៅកាន់បងប្អូនក្មេងៗដែលឃើញមានការផុសផុលមែនទែនហើយយកចិត្តទុកដាក់ឲ្យបានខ្ពស់មែនទែនក្នុងការធ្វើដំណើរចរាចរណ៍តាមដងផ្លូវជាដើមហ្នឹងហើយដូចខ្ញុំបានរៀបរាប់ប្រមាណចំណុចខាងដើមហ្នឹងគឺខ្ញុំសង្ឃឹមថានេះវាជាវីដេអូមួយដែលក្រានរំលឹកដាស់តឿនបន្ថែមទៀតទៅកាន់បងប្អូនរបស់គ្នាហ្នឹងហើយខ្ញុំក៏សង្ឃឹមថាវីដេអូនេះគឺមានប្រយោជន៍សម្រាប់បងប្អូនរបស់គ្នាហើយជួបឆ្នាំថ្មីគឺខ្ញុំជូនពរបងប្អូនរបស់គ្នាឲ្យជួបតែសុភមង្គលនិងមានសេចក្តីសុខទាំងអស់គ្នាបាទសូមអរគុណ